Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ผมខ្ញុំមើលថាខ្ញុំបាត់ដែរខ្ញុំមើលក្រៅគឺបាត់ហើយមើលហើយខ្ញុំរៀបចំតាមការប្រាក់បានស្គាល់នៅអាមុខពុទ្ធរូបវិញចឹងនៅឲ្យអាបានជួយខ្លួនទៅបានទេណាអញ្ចឹងមកយើងទៅផ្ទះយើងណាទៅចាយយើងណាហើយទេណាកាត់មោទនីนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังอามิยัมมังสรณังยัจฉามิสังฆังสรณังยัจฉามิดุติยัมปิพุทธังสรณังดุติยัมปิยัมมังสรณังยัจฉามิดุติยัมปิสังฆังสรณังนังยัจฉามิตัตติยัมปิยัมมังสรณังยัจฉามิตัตติยัมปิสังฆังสรณังยัจฉามิอะโมตนีលើកហ្នឹងលើកដកការលើកទៅដកការដកការដកការអ្នកសូមពុទ្ធបរិស័ទទាំងអស់ដែលតាមនៅទីជាខាងនៅការប្រជុំអង្គការរបស់យើងនៅក្នុងថ្ងៃនេះទៅខ្ញុំសម្រាប់ចេតនាដ៏ទូពោះប្រកបដោយមហាកុសលដែលពុទ្ធបរិស័ទទាំងឡាយប្រយ័ត្នមាននៅឧបនិស្ស័យក្នុងការចម្រើននៅកុសលជារូបនិស្ស័យជាសេចរូបនិស្ស័យនឹងជាជារូបនិស្ស័យដែលតោអនុមោទនីนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมวิเจติยานะรัตตาถวายองค์คุณនៅនៅក្នុងព្រះករុណាអធិចូលមានតស្សភៈវតោចំពោះព្រះរាមាប្រធាអង្គនោះដែលព្រះអង្គទ្រង់បានត្រាស់តាំងនៅមានយធម៌ដល់ប្រសិទ្ធដល់ព្រះអង្គឯងអរិយសព្វមៈចំពោះព្រះអរិយសព្វដែលជាធម៌ប្រសើរក្រៃលែងជាធម៌ជាតិបញ្ចក្ខំនៅរូបជាទាំងឡាយមានលោកភៈកុសលនិយមជាដើមអរិយសង្ឃប្រកាសចំពោះព្រះអរិយសង្ឃដែលជាសង្ឃសាវករបស់ព្រះតវិប្រធានដោយជារយៈរូបនិងដោយសេចក្តីជ្រះថ្លាសក្កណាចរានជាមេសខានជាសេសាមិបន្តអំពីបទមស្ការឲ្យយាតនៈដល់តែប៉ុណ្ណេះខ្ញុំប្រកាសថាដែលជាបានឱកាសដើម្បីសម្ដែងនៅព្រះសង្ឃជាបរិការៈតទៅនឹងទៅជាជ្រះថ្លារបស់ព្រះករុណាគុណចាស់គ្រប់ព្រះអង្គ
រៀនយកពីពុទ្ធបរិស័ទគ្រប់គ្នានៅក្នុងថ្ងៃនេះគឺជាថ្ងៃអាទិត្យណាបានកើតទៅយើងហើយណាតែកើតទៅខែជេណាតាទីតាថ្ងៃមួយលើនេះគឺខែជេហើយឆ្នាំរកាដល់ប្រសាទពុទ្ធសករាជ2561ណាត្រូវនៅថ្ងៃទី28ខែឧសភាឆ្នាំ2017ក្នុងវត្តព្រះបិសពតារាមនៅវត្តសំឡុងបានជួបជុំការអភិរក្សចាស់ញាតិញោមពុទ្ធបរិស័ទដើម្បីធ្វើនៅបុណ្យមួយដែលឲ្យឈ្មោះថាបុណ្យផ្កាសាមគ្គីណាបុណ្យផ្កាសាមគ្គីប្រមូលនៅបច្ច័យណាប្រមូលនៅបច្ច័យដើម្បីយកទៅធ្វើកិច្ចការងារឆ្លើយផ្សេងណាហើយញាតិញោមនឹងចិត្តដល់បុណ្យចិត្តដល់បុណ្យទៅញាតិញោមចិត្តផលមកទូទេមកទូណាអគុណចាស់បុណ្យការប្រាក់ហ្នឹងក៏ការអីចឹងហើយណាក៏ឆ្លើយញាតិញោមទៅថាបុណ្យការប្រាក់នេះគឺមានគោលការណ៍3ក្នុងការចំណាយទៅលើបុណ្យការដែលត្រូវចំណាយហ្នឹងមាន3ចំណុចទី1គឺដើម្បីគ្រប់គ្រងការសិក្សាព្រះបរិយាធម៌ของតែសោះណានិងទី1ហើយទី2គឺដើម្បីគ្រប់គ្រងនៃការផ្សព្វផ្សាយតែធម៌តាមពុទ្ធណាពុទ្ធជុតែយើងអាចមានចំណងទៅចុះចែកតែក្នុងតារាទៅចូលខ្សែកខែហ្នឹងទៅទីណាចឹងណាគឺចែកតែចូលខ្សែកហ្នឹងខែខ្លះក៏គ្រប់ខែខ្លះក៏មិនគ្រប់ហ្នឹងហើយដូចខែនេះអត់គ្រប់ទេខែ5នេះគឺអត់គ្រប់ទាំងអស់ណាហើយក្នុងការរៀបចំប្រព័ន្ធផ្សព្វផ្សាយនេះមិនមែនត្រឹមតែការបង់ប្រាក់ទៅលើមកផ្សាយទេគឺត្រូវការចំណាយគ្រឿងសម្ភារៈផ្សេងដើម្បីធ្វើយ៉ាងណាផ្សាយចូលទៅកាន់ស្ថានីយប្រជុំឲ្យចេញទៅតាមខេត្តតាមចឹងណាហ្នឹងលើកទី2ដែលត្រូវចំណាយទៅលើទីមុននេះបង្ការបាក់ដែលយើងធ្វើនេះលើកទី3គឺដើម្បីសាងនៅសាលាណាសាលាមិនមែនសាលាខាងនេះទេយើងយកគឺសាលាព្រះធម៌សាលាព្រះធម៌ដែលចូលតទៅយើងនឹងមានគោលការណ៍គម្រិតនៅសាលារៀនធម៌រីកសាលារៀនធម៌មានសាលារៀននៅក្នុងទីនេះមានសាលារៀនធម៌នៅតាមខេត្តណា1 2 3អីទៅតាមសមត្ថភាពណាដូច្នេះហើយបុណ្យការប្រាក់របស់យើងនេះគឺធ្វើឡើងនៅក្នុងគោលការណ៍នេះឯង3ចំណុចសំខាន់ណាគុណចាស់មានសមត្ថភាពហើយមានឧបនិស្ស័យហើយរៀនសូត្រនឹងលោកការហើយប៉ុន្តែបើសិនជាមិនរៀនសំខាន់ណាអាពាតទៅអត់មានបច្ច័យជាបាលហ្នឹងហើយនិមន្តទៅរៀនវាអត់មានជាជំនាញដឹងថាត្រូវរៀនយ៉ាងម៉េចកើតណាអត់កើតទេដូចប្រហែលថ្ងៃនេះសពហ្នឹងគឺគុណចាស់ពីអង្គមកពីភូមិពីអង្គហ្នឹងមួយអង្គគឺដាច់វិសាហើយមួយអង្គទៀតទៅទៀតអ្នកខ្លាំងទៅរេខ្លាំងចឹងទៅត្រូវយកមកព្យាបាលរោគនឹងគាត់ទៅចំណាយណាពីអង្គសភុយយន្តហោះហ្នឹងទៅមក
นั้นมันรู้อะไรก็ยอนะแต่ทำเพียงแค่นั่นน่ะผมมวยรถไปสักนั้นตอนใดยืนจนขอบนั้นเป็นการเซ็งเซ็งถึงแม้ตอนใดเลิกน้อยแต่ไปเอาเยอะโยมที่เรียกได้ที่เรียกมาคนกลางประนั้นมือร้ายแต่ไปสร้างไอ้ทำไมเป็นโยมโยนใช่ไหมคือเหมือนเล่นก็การแต่ว่าต้นความยืนเป็นจังหวะของลมได้นั้นจับหนักเอาเทียนไอ้ก็มันเล่นสำหรับของไอ้เป็นการเนี่ยนะนี่คือกูการสำหรับเป็นการนี้สอบใจแต่ตอนนี้ต่อตรองต่อตรองพิชนามุนยืนมือบนกาปากมวยอาการประจุประจำจุดล้นปรับตีอ่องนะtừ bây giờ tới từ tiền cung viเอากระจายกองการเข้าไปเชียงมาเบิ้ลนะไอ้จุดนั้นต้องแบบน้ำไปเชียงมาเบิ้ลนั่นเชียงมาเบิ้ลตบhai bàn nhận nhóm chui phòng hai đi bàn cột nè còn cả mùi nói đó nơi phải chayสำหรับกองไทยจะโยมนักโจมมาคงนักโกโจมแล้วมันจนกรอนในกองการเงินนั่นโดยเฉพาะน้อยคนกับบริษัทเดินตามเชียร์ในกองการเงินนั่นจึงงานเย็นสุดดูสุดค่ะถ้าคนเหมือนจักในชาติกาวัดและสมัยก่อนของนารานั้นไอ้บ้านเชียร์ลงโจจักตัวกาประโมกใจเบิ้ลราที่ไอ้จับเยอะถึงช่วยโลกเรียนนั้นเช้าในบ้านประจำไอ้ที่หลายประเทศจะใช้คือใช้แต่ตัวคนกาประที่เช้าคือฝั่งไทยสลายคั้นหรือฝั่งไทยเปรี้ยวอย่างนี้หรือฝั่งไทยโลปายแต่มือนุ่มหรือฝั่งไอ้เซนจันเต้ฝั่งไทยคนตรงฝั่งไทยซาลองก่อนนั่นไอ้บางทีคนเหมือนกันนั่นเคยเจอไอ้การเนี่ยtới chừng ngày cái tôi chỉ mìnhเคยไอ้ใช่ไหมเพราะฉะนั้นมาเริ่มจากไหนแต่แจกตรงนึงจุดหนึ่งนั่นเรียกว่าศาสนาต้องเอาอย่างนู้นสิบคนต่อสักทีเรียกว่าศาสนามันไม่ได้ที่งานเด็กใช่ไหมคนศาสนานั้นคือทำมันสุดท้ายคือเอาอารามเนี่ยอารามนั้นคือใส่เต็มคือไม่เอาไปดีแต่ว่านะหรือพอตีชวนมาใส่นั่นเหมือนนั่นคือคนศาสนาเลยตอนแต่ละเครื่องซ่อมไปอัตรานั้นเองสำหรับเทียบเครื่องอ้อเนี่ยเทียบเครื่องอ้อหรือก็จะเทียบเครื่องเอาปะท้อมแต่ไปมันจะตีอัดไซด์หรือลงการศักษาเรียนรู้แต่โอ้จังวันนี้เรื่องนี้คือที่คนศาสนาเองอาชาอันตัวดาวคือการที่สร้างเรื่องนักจูบยันยงความเมตตาศาสนาสอบในศาสนาสอบยืนเคยได้จุดเราเนี่ยเคยได้จุดเรากลัวจับอารมณ์ไอ้จำได้ไหมไอ้เจ้าส่วนน่ะเจ้าของเรียนภาษาศาสนาได้จุดเรากลัวจับอารมณ์นั้นครับบอกเข้าถึงเลยจุดวันน่ะใช่ไหมบอกมาตามจัดลงคณะศาสนานั่นแหละเราเรียนจุดเราครั้งนั้นอีกรูปคนจังมุดแต่ตามวอดอะไรมวยมุดกว่านี้คือทำไม่แต่ก่อนนะไอ้สลายนั่นคือข่าวว่าอ๋อนะความท้าทายจุดวันนั้นโดยเฉพาะtrongจุดเรียนยันยงจุดคนบริษัทบางที่ค่ะคนเมนสตาร์ก็จุดวันตั้งเต้นะคนศาสนานั่นนะหรือสัปดาห์ละรอบนะวัดมวยแต่เมียนก็ใครเมียนสละใครเมียนเปลี่ยนเมียนอะไรนั้นสำคัญคือคนเหมือนกันนั่นเองเฉลี่ยตามเรียนโซ่เมียนจุดในตั้งกลัวปักในกระพุทธวัจนะนั้นเกิดเหตุการณ์งานศาสนาหรือโปรโมทศาสนาเอาอยู่ที่จุดเราเป็นผ่าน
ប្រសិនបើមានតែព្រះវិហារធំមានតែសាលាធំមានតែកុដិធំណាលើកចាត់ការមួយឡើងចាត់ការត្រូវធ្វើកុដិធំមួយញ៉ាំចាត់ការវត្តណាចាត់ការវត្តមួយទៀតធ្វើកុដិធំមួយទៀតញ៉ាំចាត់ការវត្តណានៅតែចាត់ការវត្តសំឡុំនេះអត់មានកុដិយកណានៅមានទុកមួយណាដូច្នេះហើយចង់បញ្ជាក់ថាព្រះពុទ្ធសាសនាព្រះដែលមានពភាកដែលព្រះអង្គសម្ដែងណានឹងជំរាបជូនញាតិញោមបានជ្រាបព្រះពុទ្ធអ្នកដែលការដែលព្រះអង្គសម្ដែងនៅក្នុងគម្ពីរសុខំកបិតៈណាម៉ែយើងលេខ40ណា45ដែរហើយ45ព្រះអង្គមានសម្ដែងអំពីសេចក្តីដែលធ្វើឲ្យសាសនារុងរឿងនិងសេចក្តីដែលធ្វើឲ្យពុទ្ធសាសនាហ្នឹងសាកសោណាហើយញាតិញោមចាំស្ដាប់ទៅណានឹងអានទៅផងដើម្បីឲ្យញាតិញោមហ្នឹងបានស្ដាប់ពុទ្ធដីកាណាថាតើពុទ្ធដីកាព្រះអង្គសម្ដែងហ្នឹងគឺព្រះអង្គសម្ដែងសម្ដៅយកនៅរឿងរ៉ាវដែលយើងបានគិតឬក៏ព្រះដែលមានពភាកព្រះអង្គសម្ដែងនៅក្នុងសេចក្តីឬក៏រឿងយ៉ាងណានៅក្នុងសេចក្តីហ្នឹងណាហើយមកវានឹងអានបល័យបន្តិចដើម្បីឲ្យយើងបានជ្រាបណាបញ្ចិមេវិកវេទាំងណាសព្យមសៈសមោសាយៈអន្តរៈញានាយៈសង្វត្តតិនឹងអង្គសម្ដែងក្នុងលាពិភពទាំងឡាយធម៌ទាំងឡាយ5ប្រព្រឹត្តទៅដើម្បីសេចក្តីសាកសោដើម្បីសេចក្តីវិញ្ញាណទៅនៃព្រះសទ្ធៈណាកតវេបញ្ចៈធម៌ទាំងឡាយ5នោះឯងដូចបដិទៅអង្គសម្ដែងថាវិភៈភិក្ខវេភិក្ខុអ្នកសក្កចាំព្រះណាសុណាទេញាតិពិភពទាំងឡាយភិក្ខុនៅក្នុងព្រះសាសនានេះជាអ្នកស្ដាប់ធម៌មិនគោរពមួយណាស្ដាប់ធម៌មិនគោរពមួយហើយទៅដល់រលាយសាសនានេះទី1ទី2ព្រះអង្គសម្ដែងថាអ្នកសក្កចាំយ៉ាងណាបរិយាពុទ្ធខាងទេពីក្នុងសាសនានេះឯងមិនបានទន្ទឹងនៅពុទ្ធវចនៈឬពីដែលតថាគតបានសម្ដែងហើយឲ្យបានចងចាំឲ្យសេចក្តីគោរពទាំងនោះនឹងហេតុទី2ទី3ព្រះអង្គសម្ដែងថាអ្នកសក្កចាំយ៉ាងណាយ៉ាងណាទេពីក្នុងសាសនានេះមិនបានគ្រូទ្រង់នឹងការចងចាំនៅនិកាយ1ក្តីនៅនិកាយ2ក្តីនិកាយ3ក្តីនិកាយ4ក្តីនិកាយ5ក្តីណាព្រោះនិកាយក្នុងព្រះវិន័យមាន5និកាយក្នុងអសោមាន5ចឹងណាមិនបានគ្រូទ្រង់ឲ្យចាំនៅពុទ្ធវចនៈនឹងដោយការយកចិត្តទុកដាក់នឹងជាប្រការវិញ្ញាណសាសនាទី3ទី4ព្រះអង្គសម្ដែងថាអ្នកសក្កចាំភៈតានាងធម្មនាងអដ្ឋังឧបបរិខន្តិភិក្ខុនៅក្នុងព្រះសាសនានេះមិនបានពិចារណានៅអសេចក្តីនៃធម៌ដែលខ្លួនបានធ្វើការចងចាំហើយដោយការយកចិត្តទុកដាក់ជាហេតុដែលនាំឲ្យសាសនាសាកសោទី4អ្នកសក្កចាំអត្ថបញ្ញាយៈធាមអ្នកបញ្ញាយៈធាមណានុធាមអ្នកបតិបតិភិក្ខុនៅក្នុងសាសនានេះណាមិនបានបប្រតិបត្តិនៅធម៌ដ៏សំខាន់ដ៏ផុតដែលខ្លួនបានពិចារណាហើយណានៅធម៌ដែលខ្លួនបានពិចារណាហើយអត់បានបប្រតិបត្តិនឹងព្រះអង្គសម្ដែងថាទីមេខោភិក្ខវេបញ្ចភមាសក្យមយសៈសមោសាយៈអន្តរាយយៈសង្វត្តតិនេះពិភពទាំងឡាយធម៌ទាំងឡាយ5យ៉ាងនេះឯងដែលប្រព្រឹត្តទៅដើម្បីឲ្យសាសនានេះឯងសាកសោដែលប្រព្រឹត្តទៅដើម្បីឲ្យសាសនានេះឯងរលាយទៅណាដូច្នេះហើយចង់លើកសេចក្តីហ្នឹងដើម្បីឲ្យញាតិញោមជ្រាបសេចក្តីបន្ថែមណាញាតិញោមបានជ្រាបច្រើនហើយក៏ណាចង់បន្ថែមសេចក្តីនៃពុទ្ធដីកាណាតែព្រះអង្គសម្ដែងថា
សាសនាតថាគតនឹងឯងរវែងនៅក្នុងរឿងដោយបរិស័ទទាំង4គឺពីខុសមួយហេតុខុសដៃមួយខុសដៃអត់មានឥឡូវហ្នឹងគឺមានសាមណេររំខុសដៃដាច់ទូរបស់ពីខុសដៃហ្នឹងណាសពថ្ងៃគួរបីជាមានក៏មានដោយការសន្មតដែរមិនត្រូវទៅតាមព្រះវិន័យទេណាសាមណេរហ្នឹងឧបាសកឧបាសិកាណា4ហ្នឹងអង្គសម្ដែងថាសាសនាតថាគតនឹងរួមដោយបរិស័ទទាំង4ហ្នឹងតើបរិស័ទទាំង4ហ្នឹងដែលអាចធ្វើឲ្យសាសនារបស់ព្រះដែលមានភាពរុងរឿងតើបរិស័ទទាំង4ត្រូវធ្វើដូចនេះដូច្នេះហើយបងសម្ដែងថាបរិស័ទទាំង4ក៏ไปសិក្សាណាទី1ស្ដាប់ព្រះធម៌ដោយគោរពស្ដាប់ដោយចង់យល់ពាក្យថាស្ដាប់ដោយគោរពមានន័យថាស្ដាប់ដោយការចង់យល់ណាហ្នឹងដូចជាការយើងរៀនគណិតវិទ្យាមកទេចឹងយើងដឹងថានៅពេលដែលចប់ថ្នាក់ទី12កាលណាដល់អ្នកណាមានជំនាញគណិតវិទ្យាហ្នឹងអ្នកហ្នឹងនឹងខ្លាយទៅជាគ្រូដោយស្វ័យប្រវត្តិអ្នកហ្នឹងនឹងមានប្រាក់ខែចាស់ពី1000ទៅ2000ដុល្លារហ្នឹងឧទាហរណ៍ណាអញ្ចឹងអ្នកណាដែលគេយល់អំពីរឿងហ្នឹងគេយកចិត្តទុកដាក់គេខំប្រឹងរៀនគេខំប្រឹងយល់ទាំងយប់ទាំងថ្ងៃយ៉ាងណាការស្ដាប់ព្រះធម៌ហ្នឹងក៏នៅក្នុងន័យហ្នឹងពាក្យថាគោរពមានន័យថាយកចិត្តទុកដាក់ក្នុងបំណងដើម្បីយល់ដឹងហ្នឹងមួយទី2ព្រះអង្គសម្ដែងថាទន្ទឹងក្រោយពីការស្ដាប់ហើយធ្វើយ៉ាងណាឲ្យចាំណាចងចាំនៅអ្វីដែលខ្លួនស្ដាប់ហើយនោះដោយការយកចិត្តទុកដាក់ហ្នឹងការយកចិត្តទុកដាក់មានន័យថាប្រសិនបើភ្លេចទៅក៏ដូចជាខ្វះអីមួយចឹងចំណុចទី3គ្រួនៅធម៌ណាមិនទៅហៅថាគ្រួនោះពាក្យថាគ្រួមានន័យថាធ្វើអ្វីដែលចាំហើយហ្នឹងកុំឲ្យភ្លេចហ្នឹងឯងលោកធ្វើអ្វីដែលចាំហើយកុំឲ្យភ្លេចចឹងដូចយើងជួបផ្ទះចឹងឯងលោកជួបផ្ទះមិនបានជួបផ្ទះថាកុំឲ្យវាបាក់ហ្នឹងអញ្ចឹងត្រូវធ្វើមកជួបបាយគ្រូផ្ទះហ្នឹងគឺមិនកុំឲ្យបាក់ត្រូវរួមមកជួបបាយទន្ទឹងស្វាក់ជាដដែលដែរចាំបានមង្គលម្ចាស់ត្រូវសូត្រស្វាក់ជាផងពេលរលឹកផងពេលព្រឹកផងពេលថ្ងៃត្រង់ផងពេលយប់ផងនឹងអ្នករៀនផងមែនទេគឺសូម្បីតែដើរតាមម៉ាត់ក៏ត្រូវទន្ទឹងផងដែរពីមុនទៅគាត់ទៅក៏ត្រូវទន្ទឹងផងដែរអ្នកដែលមានសេចក្តីជាយាមចូលរួមសាសនាបានចឹងពីព្រោះគាត់មិនងាយទេញាតិញោមគ្រាន់តែទន្ទឹងសិល5ចេះតែអូនក្នុងកណ្ដាលសិល5នោះមួយទន្ទឹងមិនចាំសោះបើគ្រាន់តែយល់គាត់តែឲ្យចាំអត់ចាំតែឲ្យសូត្រម្នាក់ឯងសូត្ររួចណាក៏សូត្រជាមួយទេគឺប្រហែលអញ្ចឹងអាចាំល្មមគាត់តែគ្រូដើម្បីឲ្យការចាំនឹងតាំងនៅតាមយូរទី4ព្រះអង្គសម្ដែងថាពិចារណាផងដែលគោលបានគ្រូចង់ចាំហើយហ្នឹងដោយសេចក្តីគោរពមានន័យថាពិចារណាដើម្បីឲ្យយល់ក្នុងសេចក្តីហ្នឹងដូចជាពាក្យថាម៉េចទេស៊ីលេណសុខតិយ៉ាងទេស៊ីលេណហោកសម្បដាស៊ីលេណណាហោកសម្បដាហ្នឹងតែទៀតទេស៊ីលេណនេះពុទ្ធិយ៉ាងទេណាតែពាក្យថាសល់នាំមកនៅសុខតិសល់នាំមកនៅសម្បត្តិសល់នាំមកទៅពេញទៅពៀនពាក្យហ្នឹងតែត្រូវពិចារណាឲ្យយល់យើងចាំណានេះញោមក៏លោកឲ្យសល់មកយើងចាំអាសល់នាំមកទៅសម្បត្តិសល់នាំមកទៅខាងទួសល់នាំមកទៅទាំងពៀនចាំប៉ុន្តែតើយល់ដោយបញ្ញាហើយទៅយល់ដោយបញ្ញាតែខ្លួនមានហើយទៅឬមិនស្គាល់យល់ទេណាចឹងដូច្នេះបើសិនជាយើងយល់ទៅថាពេលខ្លះក៏យល់ពេលខ្លះក៏មិនស្គាល់យល់ហ្នឹងចាំបានអ្នកសំដៅនៅតែពោនៅតែគៀបពោខ្លះណាពេលខ្លះក៏ចោះពោទៅណាគុណចាក់ពោឲ្យក្នុងប្រសាសនាជួនកាលពោទៅចេះតែចោះបាននេះបានសកាយក៏មើលនៅអរិយសំណាក់បានបពខុសៗទៅទៅនឹងមកអំពីមិនទាន់មានបញ្ញា
ក្នុងការយល់ជ្រាបនៅពាក្យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងថាស៊ីលេដាក់សុខទីយ៉ាងតិចសោនាំមុខទៅសុខតែមែនហ្នឹងដែលទៅសម្រាប់ខ្លួនបាក់ជាធំជាសោទៅវិញអាហ្នឹងមកអំពីបញ្ញាដែលយើងមិនទាន់មានគ្រប់គ្រាន់តែត្រូវទៅពិចារណាណាចំណុចទី5ព្រះអង្គសម្ដែងថាបប្រតិបត្តិធម៌តែខ្លួនពិចារណាយល់ហើយយល់អំពីពាក្យពុទ្ធនឹងហើយយល់សពគ្រប់ហើយក៏បីបប្រតិបត្តិដើម្បីអីដើម្បីឲ្យកើតនៅការឃើញណាតែឲ្យឈ្មោះថាវិបស្សនាបញ្ញាជាខ្ញុំលើកវិបស្សនាណាហើយទេគុណចាស់ហើយកណានេះដូចជាមិនទាន់ចូលសោះបស្សនាបញ្ញានៅណាគុណចាស់ហ្នឹងហើយតាមពិតជួនកាលយើងមានហើយប៉ុន្តែគ្រាន់តែយើងមិនស្គាល់ចឹងណាវិបស្សនាបញ្ញាណានៅពេលដែលសភាពនៃវិបស្សនាបញ្ញាកើតហើយយើងចាប់ដើមចេះវេចេះញែកសេចក្តីចេះញែកសម្បត្តិណាចេះញែកសម្បត្តិនេះមិនមែននាំមកទៅសេចក្តីសុខដល់បរិបទទេញែកចេះណាផ្ទះនេះអញស្លាប់ទៅត្រូវចោលចាប់ដើមចេះញែកអានេះជាគ្រួយនៃវិបស្សនាបញ្ញាជាខណៈគេហៅថាខនិកសមាធិឬក៏ខនិកភាវនាយើងមានទេតាយើងធ្វើបានចា៎នៅក្នុងប្រការទី5ដែលនាំឲ្យសាសនារុងរឿងគឺព្រះអង្គសម្ដែងថាធម្មនុធម្មបតិបត្តិបប្រតិបត្តិធម៌ដែលខ្លួនបានពិចារណាហើយនៅធម៌ដ៏សំគួរដល់ធម៌អ្នកពាក្យសេចក្តីពាក្យថាធម្មនុធម្មបតិបត្តិពាក្យថាបប្រតិបត្តិសំគួរដល់ធម៌មានន័យថាម៉េចទេមានន័យថាប្រគុណម្ចាស់មានធម៌របស់ប្រគុណម្ចាស់ញាតិញោមមានធម៌របស់ញាតិញោមចឹងណាញាតិញោមមានធម៌អីទានសិលបំរើមេត្តាបិតាគោរពចាស់ទុំទៅក៏មានធម៌អានេះនឹងជាធម៌របស់ឧបាសកឧបាសិកាដែលឲ្យឈ្មោះថាឧបាសកឧបាសិកាបប្រតិបត្តិនៅធម៌ដ៏សំខាន់ដល់ធម៌តែព្រះអង្គសម្ដែងថាជាការបប្រតិបត្តិអូជាដល់ឧត្តមប៉ុន្តែចុះទីខុសវិញសាមណេរវិញតើធម៌របស់លោកនឹងដែលថាធម៌សំខាន់ដល់ធម៌នឹងធម៌អីព្រះដ៏មានប្រភាព្រះអង្គសម្ដែងថាទី1ទីខុសសាមណេរក៏បីប្រព្រឹត្តនៅឧបជាយវៈបំរើឧបជាអាចរិយវត្តបំរើអាចារ្យនេះចារ្យណាបើថាទៅឧបជាអញ្ចឹងលោកពិភពសាមណេរនេះត្រូវបម្រើកិច្ចការងារផ្សេងមានការដួសទឹកប្រគេនដើម្បីលោកអភៈដើម្បីជំរះប្រព័ន្ធពុទ្ធពលពុទ្ធអីរៀបចំទីសនាសនៈសម្រាប់ព្រះឧបជាសង្ឃចំណាំគេហៅថាឧបជាយវត្តមួយទៀតគឺការចម្រើននៅកម្មដ្ឋានការប្រព្រឹត្តគ្រប់គ្រងនេះការស្វាក់ស្យាយលើអាការៈទាំង32ដើម្បីឲ្យឃើញនៅសភាពមិនទៀងនៃសង្ខារពរទាំងឡាយនេះជាកិច្ចរបស់ព្រះសង្ឃហ្នឹងណាកិច្ចរបស់គុណម្ចាស់ហើយជាធម៌ដ៏សំគួរដល់ធម៌ហើយជាការបប្រតិបត្តិត្រូវក្នុងសាសនាណាមិនមែនគុណម្ចាស់នឹងលោកត្រូវធ្វើកិច្ចការងារផ្សេងទេចឹងណាប៉ុន្តែឥឡូវត្រឹមនឹងញាតិញោមមកចូលបុណ្យការលោកគាត់មានប្រសាសន៍គុណចាំបកពីស្អាតមកចឹងណាបកនឹងឃុំទលាយល្អណាស់ហ្នឹងមកថាញោមគាត់ឡងនេះគឺអត់មានពុំអីទេគ្រាន់តែមើលឃើញវាលក្នុងមុខហ្នឹងទេណាហើយចឹងទៅគាត់មានប្រសាសន៍ថានឹងវត្តខ្ញុំកណាហ្នឹងចៅតិកាមុនដូចចៅតិកាដូចគុណចាស់ហ្នឹងណាហើយគាត់ទូបញ្ជាក់ថាគុណចាស់ចៅតិកាវត្តទេមកថាមកទៅហើយទំផាត់ឡើងចៅតិកាវត្តគាត់បានឆ្នាំផងទេចឹងហើយចឹងទៅគាត់មានប្រសាសន៍ថាការដែលលោកនៅលោកចូលមកព្រាមហ្នឹងគឺធ្វើពធាបានធ្វើសមាបានហ្នឹងធ្វើអីបានទាំងអស់ថ្មីហ្នឹងប៉ុន្តែឥឡូវហ្នឹងលោកសឹកហើយ
ដល់លោកសត្វទៅវាស្ងាត់គាត់នឹងលោកចាត់ការមកក្រោយមកលោកអត់ចេះធ្វើអីនឹងលោកអត់ខ្លាចអត់ឃ្លីអីទេអាត្មាក៏និយាយអំពីខ្សែបុណ្យទៅណាស្មាថាចាត់ការខ្លះមានបុណ្យនៅពេលដែលមកគុំនៅកន្លែងណាហើយមានពុទ្ធបរិស័ទហ្នឹងចេះតែមកចូលចិត្តចង់ជួយចង់គេនេះគេនោះប៉ុន្តែចាត់ការខ្លះលោកអត់ទៅមានបុណ្យទៅគុំកន្លែងណាស្ងាត់កន្លែងហ្នឹងជាការពិតហើយណានេះអត់មាននិយាយទៅពីគោខ្លួនឯងkhôngមានបុណ្យទេអត់បុណ្យតែអត់បុណ្យទៅគុំវាអត់បាយតែយកឡានវាអត់តដល់ទេតែដល់ដល់ទេមកដល់ពីរងមកទឹកមកណាអាហ្នឹងអត់បុណ្យអត់មានទៅទទួលណានេះតែបច្ច័យគឺសំគុំមកអញ្ចឹងក៏មកដល់ពីរដល់ណាដូច្នេះហើយស្មាចង់បញ្ជាក់ថាពុទ្ធបរិស័ទមកចំណែកគឺមានការយល់ថាគុណម្ចាស់ដែលពូកែក្នុងការធ្វើសេនាសនៈគឺជាអ្នកពូកែក្នុងការទ្រទ្រង់ព្រះសាសនាឃើញទេនឹងមិនតោះនេះទេជាចំណែកមកជំនាញទេមកជំនាញអ្វីដែលជាការទ្រទ្រង់ព្រះសាសនាឲ្យត្រង់ជានៅក្នុងសេចក្តីនេះតែបានលើកសម្បាញ់មិញហ្នឹងគឺថាបប្រតិបត្តិនៅខដល់សំគួរដល់ខរៀនសិនចាំធ្វើក្រោយចឹងរៀនឲ្យចេះសិនបានធ្វើក្រោយសាលាព្រះវិហារទួលនីតិរបស់ពុទ្ធបរិស័ទទេចឹងណាចាំញាតិញោមចង់ធ្វើប្រហែលមកទូលគុណចាស់ណាសូមធ្វើសាលានឹងថ្មីក៏សាលាគុណចាស់នេះដូចជាចាស់ពេកហើយចឹងណាចាំណាអត់មានតោះទេអត់មានតោះទេប៉ុន្តែសំខាន់នៅតាមថាម៉េចនៅត្រង់ថាតើបច្ច័យដែលទុកជួងព្រះសង្ឃនោះគ្រប់គ្រាន់ហើយឬនៅនេះមានវិជ្ជាខណ្ឌដល់ថ្ងៃទេមានចង្ហាន់ខណ្ឌដល់ថ្ងៃទេទឹកលើមានគ្រប់គ្រាន់ទេប្រសាទអាពាហ៍មានបច្ច័យមួយលើទេចឹងណាគុណចាស់មុតទៅរៀនមានបច្ច័យឧបត្ថម្ភដែរទេបើមិនទាន់មានទេប្រាក់មានប្រមាណដាក់ចូលក្នុងนั้นទាំងអស់សល់ប្រមាណចាំកសាងតិចទៅពីព្រោះកសាងហើយកុំនេះមិនបានទៅពរៀនលោកឲ្យចេះទេណារៀនដល់ក៏បានរៀនលោកឲ្យចេះដែរគ្រាន់តែជាទីអាស្រ័យអញ្ចឹងនៅក្នុងពុទ្ធដីកាហ្នឹងគឺព្រះអង្គចង់សម្ដែងថាទួលនីតិរបស់ព្រះសង្ឃរៀនសូត្រហើយបប្រតិបត្តិក្នុងគោលការណ៍ចូលរួមព្រះសាសនាដល់ត្រង់ជួយពុទ្ធបរិស័ទដល់ចំណាចាំបានក្នុងវិស័យខ្លះឥឡូវនេះយើងចិត្តបោះឆ្នោតតាមណាអត់និយាយបោះឆ្នោតនេះបានគ្រាន់លើកតែការងារប្រសំបន្តិចចិត្តបោះឆ្នោតហើយចឹងយើងនោះធ្វើតែការងារអីផ្សេងទៅវត្តនេះអត់វត្តយើងអត់បានចុះឈ្មោះអីទេអាត្មាអត់បានចុះឈ្មោះអីទេណាចង់សម្ដែងសេចក្តីចេះថាការជួយសង្គមមួយជួយជាតិដល់ត្រង់គឺតាមរយៈនៃការប្រព្រឹត្តខ្លួនឲ្យត្រូវនេះតែគាត់ប្រសិនបើប្រគុណម្ចាស់រៀបខ្លួនឲ្យនៅក្នុងសិលឲ្យនៅក្នុងសមាធិឲ្យនៅក្នុងបញ្ញាដូច្នេះហើយឥទ្ធិពលចំហាយដែលល្អរបស់ប្រគុណម្ចាស់នេះជះចូលទៅក្នុងសង្គមពុទ្ធបរិស័ទឲ្យកើតឡើងនៅមេត្តាករុណាមុទិតាឧបេក្ខាឃើញទេជះចូលទៅគឺបើថាបើញាតិញោមខំគ្រាវាយគ្រាពីណាមកក៏ដោយមកជួបប្រគុណម្ចាស់គឺតិចស្រាប់ទៅមកឃើញទេប៉ុន្តែប្រសិនបើប្រគុណម្ចាស់ឃើញទេទៅពាក់មួកហែបាក់ឧទាហរណ៍ណាគឺមានចឹងចឹងដល់តែមានរឿងមានការឲ្យមកនេះអ្នកណាអ្នករមួតណាអ្នកណាអ្នកធ្វើឲ្យចិត្តអ្នកយងតិចដល់ប្រគុណម្ចាស់ក៏តិចទៅហើយហ្នឹងដូច្នេះហើយសំខាន់ណាស់សំខាន់ក្រៃលែងណាព្រះសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខនេះត្រូវតែតាំងនៅក្នុងជំហរមួយច្បាស់លាស់ចម្រើននៅមេត្តាករុណាមុទិតាអ្នកណាមកពីខាងណាក៏ដោយតែជាទាំងអស់ចឹងណាអ្នកណាមកទូលពីខាងណាក៏ដោយតែជាដែរអានេះហ្នឹងគឺជាភារកិច្ចរបស់ព្រះសង្ឃក្នុងព្រះសាសនានេះចឹងជួយជាតិដល់ត្រង់ចឹងអត់មានលំអៀងអត់មានព្រៀងអត់មានតែស្វែងរកជំនួយឬអត់មានស្វែងរកប្រាក់ដើម្បីស្គាល់ខ្លួនដើម្បីស្អីក៏អត់មាន
ដូច្នេះហើយពុទ្ធបរិស័ទមើលគុណម្ចាស់ទៅគឺការសេចក្តីជ្រះថ្លាណាការជ្រះថ្លាទៅខាងណាក៏ប្រទានបានខាងណាក៏ប្រទានចិត្តខាងណាបានទាំងអស់អត់ប្របាក់យ៉ាងអត់ប្របាក់ទេនឹងជាការដែលចូលក្នុងពុទ្ធសាសនាដែលប្រព្រឹត្តទៅជាប្រយោជន៍ជាតិមួយដែលរុងរឿងបានដោយសេចក្តីធម៌មនុស្សមានសេចក្តីធម៌ជាតិរុងរឿងអត់មានលុយក៏ដោយក្នុងគ្រួសារមួយមានម៉ែអ្នកឪមានបងប្អូនកូនចៅ5នាក់6នាក់ណាទោះបីគ្រួសារហ្នឹងអត់មានកហូបក៏ដោយអត់មានបាយអត់មានបាក់សម្រាប់ទិញម្ហូបហូបគឺហាងផឹកអ្នកក៏ដោយប៉ុន្តែក្នុងគ្រួសារហ្នឹងកូនចេះគោរពម៉ែប្តីចេះគោរពប្រពន្ធប្រពន្ធចេះគោរពប្តីណាឲ្យបន្ទុក100%ក្នុងគ្រួសារហ្នឹងរងរឿងពីព្រោះសេចក្តីសុខមាននៅក្នុងគ្រួសារហ្នឹងឯចំណែកអ្នកមានបាក់ឡានមិនបាក់កូនអ្នកមួយដៃមួយប្រពន្ធមួយណាប៉ុន្តែប្តីទៅផ្សេងប្រពន្ធទៅផ្សេងណាយើងឧទាហរណ៍អញ្ចឹងណាពុទ្ធមកវត្តទៅទៅហើយអូខេគាត់ដាក់ទីហោណាហើយកូនទៅណាយានឆ្នាំមានអីទៅទីហោអញ្ចឹងណាតើសេចក្តីសុខមាននៅក្នុងគ្រួសារនឹងដែរទេអត់ដូច្នេះសំខាន់គឺសីលធម៌សួរថាសីលធម៌កើតចេញពីណាការកើតចេញពីការសិក្សារៀនសូត្រហើយការសិក្សារៀនសូត្រនឹងសិក្សាពីអ្នកណាការសិក្សារៀនសូត្របាននិយាយអំពីវិស័យសីលធម៌កើតចេញអំពីការរៀនអំពីសំណាក់ព្រះសង្ឃដែលព្រះសង្ឃនឹងជាអ្នកទ្រទ្រង់កំពូលនៃសីលធម៌ពីព្រោះព្រះពុទ្ធព្រះអង្គជាកំពូលនៃអ្នកដឹកនាំផ្នែកសីលធម៌នៃការរស់នៅទៅរៀនពីសំណាក់របស់លោកប៉ុន្តែសំណួរសួរថាប្រសិនបើពុទ្ធម្ចាស់មិនបដិបត្តិធម៌ហើយតើយើងជ្រះថ្លាទេយើងទុកចិត្តបានទេណាទុកចិត្តបានថាទៅកាត់មកចុះហើយណាគេបានហើយអញ្ចឹងណាបានទៅរីមានសាមណេរព្រះអង្គលោកខាងលោកគ្រូកណាទៅចង់បន្ទោបងចង់អត់ជឿទៅអញ្ចឹងណាអាចារ្យសុចាក់គូសាឡែកអាសូមនិយាយតិចបើគេឡើងចុះទៅផ្ទះនេះគឺលោកសាក់គូហើយកាសាំងហ្នឹងនៅឯទូវត្តខាងជើងហ្នឹងជើងដើរណាទៅសូមការយំមានបន្ទុកចិត្តទេមកឲ្យសាមណេររបស់ជើងតូចគាត់មិនមានចិត្តអាក្រក់ទេប៉ុន្តែគាត់ឆ្លើយថាគុណចាំនិមន្តទៅរក្សាទេរក្សានោះឡាយសាជាអ្នកស្រួលហើយយើងអាចទៀងចាក់បានទៀងចាក់នឹងខ្លាចមានន័យថាខ្លាចរោគបាត់អីដែលចូលទៅនឹងនិយាយទៅត្រង់ណាបន្ទុកចិត្តនេះមិនបានជាមកឲ្យប្រគុណចាក់ចូលមកអំពីការមិនទុកចិត្តហើយបើការមិនទុកចិត្តនឹងហើយការមានដល់ហ្នឹងតើយើងស្ដាប់ពាក្យរបស់គុណម្ចាស់ហ្នឹងពេញចូលចិត្តពេញចិត្តចង់យល់ពាក្យហ្នឹងទេអត់ចង់យល់ពីព្រោះការបដិបត្តិខ្លួនរបស់គុណម្ចាស់ហ្នឹងមិនត្រូវទៅហើយដូច្នេះការតាមមិនបានស្ដាប់ហើយការយល់ដល់អត់មានសីលធម៌អត់មានដូច្នេះសេចក្តីសុខមានយ៉ាងអត់មានទេសរុបសេចក្តីមកវិញការបដិបត្តិព្រះធម៌របស់ព្រះសង្ឃដ៏សំខាន់របស់គាត់គឺជាការជួយព្រះពុទ្ធសាសនានិងជួយជាតិឲ្យប្រោទៅមុនទេអត់មានលេខរៀបកន្លែងណាមួយទេជួយមនុស្សឲ្យប្រោទៅហើយជួយបានច្រើនណាស់ក្នុងជីវិតរបស់ព្រះពុទ្ធញាតិញោមសិក្សាទៅឃើញតើព្រះសម្មាសម្ពុទ្ធព្រះអង្គក្នុងខ្សែប្រកាសព្រះភាសាព្រះអង្គមានធ្វើអ្វីផ្សេងពីការសម្ដែងធម៌ទេមានធ្វើអ្វីផ្សេងពីការបណ្ឌបាតទេណាអត់ទេវត្តអាកសាងកទៅអាកទៅកសាងទៅនេះវិសាខាកសាងទៅហើយអ្នកអត់អ្នកគ្មានណាអានឹងសេចក្តីកហបតីគឺចេះធ្វើហើយអញ្ចឹង
mình chẳng ai là xong từ từ chọc với cái càng này được gì là xong từ từ chọc với được cái càng này nhiên chủ luôn đọc tiền đấy rồi của ông diêm từ cơ sở tập dịch viên rồi viên sạc nhận là tốt hai lần là quốc sạc nhận là tốt cứ cao và bao đầu con là cao thì đẹp chẳng là lúc kia cả đó chất tấn tới đây của ông diêm tới và sân chia về ông mình diêm tới thế mình không phải cây như kiểu tí nước của anh mà và sân chia về ông mình diêm tới được ngọt thế chất tấn là chất tấn ác chỉ đẹp được thầy nằm khai tới cái tâm trí được thế vì pro mà cô tí cái bên mà nút tới thế nó phải hay quét còn đây là cô sao là thầy quên tiên mà nút chết sắp liền đẹp là tôi cái đương nhiên mà nút cao sắp liên đẹp smart của bốn cao chán đấy trong khi mà cô phải không biết tâm trí chỉ là mà thấy được hai từ chỉ kia mà ông viên tới thực tay mà khi pro quá thực tay mà khi tôn nhưng thực tay mà khi phải giàu ông luôn làประสบปัญญาแต่ละไอ้พูดถึงเรียนนะเนี่ยแต่ละไอ้มันเจอสภาพเตียงข้างบาร์โค้ดเตียงข้างเก้าหรือยังสลับกันนะเตียงข้างนั้นสลับกันส่วนอาดาวจะเติมน้ำเงินมาเติมเชี่ยวพอเนี่ยนะเนี่ยแต่ตอนนี้เติมตามออกจากอะไรนั่นนะแล้วเนี่ยมันเนี่ยนาไปกันนะก็โปรเรียนเดินใจจะเติมขาnhưng nhớ cho này asal liên quan nhá liên của ba tiên châu tới cả càng cấp anh ta con đó còn anh ta con tất cả càng con biết liên nào cả ba tiên có chạy liên vào nó tự tự liên chơi nói biết và ông kêu từ đó cô từ con này là từ con này và con chia là tốt là ông luôn mà lên là khó rồi là khó cứ chia là cô là không theo cái này anh là cô tê là cả nát chia là cô học theo Việt Nam và họ cao thành công các bạn là cô phải làm gì còn trong đó là họ này ấy cam chương tha và là khó và có thể chiêm nâng cô từ chỉ sân không ác thì ra ở đây gần nơi còn cái của họ thì là ông luôn mình ngọt ra từ đây các ở na đi côn của họ đó cô ở cô nhà của cô là có đấy sau cô cái chai chất sân lên nhau đấy cái luôn chẳng không nên từ tôi vậy đấy cái càng như là con phải tôi từ trăm sai là ta phải ở xa sao để tiền tới cứ tiền ta còn làm gì rất con ta ngay ở giữa sự này của cô thế ở nốt ao là bác và nhà mình này thế là thế đọc nga thế là thế rất họ của hà nội bạn sai sang chuyện lớn đấy sang nam là bạn sai sang nam là biển ao cáiนี้bạn sai tôi quay mà biết cái đâu nơi tôi chua sai và họ thời từ ai đến mặt mặt nhân này nè kho là cái cắt khóc họ cắt khóc với điều như này nè là đây có làm được đấy thế còn các con chơi đấy thế các con chơi đào ca một lần thời gian tuần phố tôi để đi được con cả cô sang đây có ở đây con không cần liên đây được không đấy được vừa đang tôi đi được con luôn chứ sắp sang đây chứ mình vừa nhiên cả bây giờ đây có non sang đây ở con luôn anh thân tới chạy nào chạy bài chạy chậm thì còn ở tôi kia ao thì đi chỗ này nào đấy bạn biết đừng biết chạy bài bạn mua vào nó sau mà đi vào nhá chui được cho một lúc chui mà đấy anh không nghe đâu không ca chạy ở đây nghe đi đẹp quất mình ca án còn hiện nay chẳng hết cả chạy tiền từ nhà thả lấy rồi tập trung nốt đấy tập trung nốt cả báo đẹp quất mình ca án sẽ vay cả ở đây nó còn trên tay chạy sẽ bạn chạy tiền lại con cái ở đây cái mà lúc như mình chết muốn phải con cả án từ cá của đọc quyết đấy nợ sạc cách và khám với ba sở hán này để tam chơi một tí ca sắc xa các người ra cái khổ nhớ đấy để là đấy của nó bạn điên sang như thế tuần chắc bạn thì bạn vô để mà học thế thế bạn này quan thì bảo đấy hiểu chưa bao mà biết bạn này quan thì bạn nè giờ anh về bạn thế là mạch cặp quầy thế giờ ta sẽ mong thế đấy là quầy năm sao thật là sao thật ấy được không
dân anh về làm thế làm phải cặp đi thế được thao rồi đó là tốt lên cho có thôi bà thấy được không con à ta sẽ cặp lên cặp lên ở đâu chịu con nói bảo ta bây xong ta được kia lại tua nói trong căn sắc xa tốt cho bài chẳng hạn cứ chuyển qua cả với những nào check qua được áo châu và ca phát bị phạt nơi sẽ check qua ca bị phạt ná cái chuyển qua của nó cho ta phải viết một từ mua chơi chủ đi sẽ phải tốt đẹp và ngắn hạn thì tôi thì đi chia cả một phần tới sổ khăn mà còn phải sò ngăn chắc ở đâu có bánh và đâu có bánh tức là tuần chắc tôi bốn cả ba tháng mà tôi chỉ tuôn có hết rồi nhá mà có hết chọc lịch luôn ai cả cái bầy to này có ba một hơn chia lực thì đi với ba một hơn chia cái lực bầy đấy chọc thằng này chọc thằng này thì tôi lên với ai rồi sân nó và bạn thấy rồi con cặp chùm tên cho đấy rồi mà cặp nó cho anh nói nơi là nhiệt độ của bạn nhé là mà con ăn bạc cặp nhiệt độ gọi cho bạc cặp con gì nên bạc cặp đây nhưng mà nhiệt độ có trẻ ra cũng mới có cái nào từ anh ông không sao để sắp là lúc riêng sự má cả phát đi tao cả phát đi tao anh ông giá đang lúc tiêu chẳng là đi cả phát đi tao và cả đồng xử lý cả phát đi tao sở hốc sống tôn trai lần nuôi rằng chúng ta tin sung ca phát của ta anh sẽ đọc hết sẽ đọc tới trong ca của anh như bây cao buôn cao thắng nhiên ông sao được con tức là ông tu lấy vào bây giờ con ông sao được con và trai của buổi liên tiếp rồi chấm trong ca làm đi sẽ đọc đọc ca mấy ninh ca của bạn tu cao thế và hiện dùng sự điểm từ điện bạc mai đó còn buôn liên bạc mai của buôn liên hay của bà đó buôn liên cảm ơn thầy bạc ở là đó bạc buôn khóc thầy bạc buôn sắp em không nhận được con có sao ăn một lần đi đi nếu con có sao đấy ai bán thuốc rồi ông mình kia để con ăn một lần đi chắc giờ đâu đây giờ đâu sẽ quay vào từ dương tôi cái cạn như thế là 700% vào cái cạn như thế kìa dạ tôi cũng muốn sự nào tôi có phải chắc mà trong một cạn cái cạn dương tôi ít nó cô ca sự nào tôi có phải chắc bây giờ biết có sạc nga trong công cả nâng trong khi tôi thì tôi gọi sao sạc nga là bây tôi luôn mà tôi nó liên của Lan được nông ca của biết vì sai của sạc nga nhân nhau ai cho luôn con chỉ phát 120 trăm cái này hơn tam con đi bây chỉ ca luôn nâng đây của đi của con tiết cái chưa biết sạc nga hay tới từ một tới cái bàn lên có tay đây xảy ra một chút khoảng hai tới dần vậy thì muối sai của sạc nát thì tí còn phải chạm điên nói đến lại cười cả chẳng hết và chung từ điên hai tờ điên chóc lại cười cả và sân chia áo từ điên tay là dán chọc máu tay nè đời qua học hiện càng nghiền vỡ nắm đi nắm phải chung trên đồ mình gì chả mà ông nhân càng nghiệp ông đang sai một chút sai tới của bạn ông đang cho tôi mua được căn của nhiên của má đây của bạn rồi nhân trên càng nghiệp đó là còn một tay một ngày trong trong càng ăn kim sữa sẽ tay vào bánh có sạc nga cái thì sạc nga có đây là những vật thiết từ chỉ phát thời gian đến sạc khó phát thì phát đến sạc khó nâng phát thì lên hết sạc khó để sạc nga liên bấy chạy nên nuôi chạy như vậy
thì mới cứ phải là tiết liên lại là một phút thì khi cái phải bắt tan tiết liên lại là một phút thì mấy ta trở lại được mét thôi sao ta đã tiền là tiền là nát nên ai từ chia về phút là sạch nát rồi bóc bên tàu điện cặp kia nhận tốn các mô tình đi các cô thì sao được trong với các bạn là kia bằng tay nào còn nắng và sau đó họ đã chọn cái môn mình chọn rồi của môn con cả của con cả là con ý con cả rắc rồi tiền dụng thì con sạch con ý rồi môn cũng không luôn thì môn con tiền được nó cả đi có chung cho nó cũng ở đây chung để ba nhiên như ta kru của kia nhiên trai như sao đó không rồi tự nhiên thì không sao sao quá còn nhiên chẳng lại chẳng cùng lúc ba môn ác là môn tự nhiên con một sau để tôn chân con xây sang như sự ngã ta của người hết nó hay khi con cảm giác nó ngon để xây sau mà ngà năng nào con lòng thích ở ba tôi còn cổ có lúc nhá sau đó nhiên nó con nào sẽ học lúc khi đào thì là tiến yang thì chúng ta khi còn lấy ra sự việc tốt xây cây phần này là cái số bài số hai của bài thì viết phải đơn thiết và cái đó từ lời đã yang theo khi sẽ làm được chúng ta có thì sẽ làm được trong các làm tham thiết sự đấy và sau đó phải chấp tại con này ấy thế bằngสุโขติตาตาไกลกลางดังในพระพรหมปลอดภัยหายอ้อยสมราญประโยชน์ต้องสักเกินลายสาธุธรรมาสัสุธรรมตาสักไกลโกตรงในพระพรหมปลอดภัยหายอ้อยสมราญประโยชน์ต้องสักเกินลายสาธุสังฆาสัพสุปฏิปฏิสัจไดปฏิปักในประสงค์ปลอดภัยหายเอาสำราญประโยชน์เอาสักแก่นายอาโหอุตโตพระพุทธเนียนคุณเจียอาจารย์ตัวเจ้าพระแม่นายอาโหธรรมโมพระสองเนียนคุณเจียอาจารย์ตัวเจ้าพระแม่นายอาโหสังโฆพระสองเนียนคุณเจียอาจารย์ตัวเจ้าพระแม่นายเราเอาลงการตอบรับเอาลงในสติสัทธาการโกงเกี่ยวกับศีลห้ายิ่งนาโกงโบราณประชาชนหลายคนได้บริษัทบางโมเกี่ยวกับศีลห้านี้begin ถึงพ่อพระไตรปิฎกในกรมเกี่ยวกับศีลห้าในนี้นะโกงโบราณประชาชนหลายคนคือจีวรบรรดาศาสนานั่งเรียนพิจารณาพระคุณเจ้าบนโลกาพระพระเราพิจารณามวยของพิจารณาโบนิโตมเกี่ยวเอายาวพิจารณานะรักแก่ตัวเองในครบจำนวน70 ปีเมื่อประพรเรียลนั่งทำเปิดเวลาทำเปิดเวลานั่งเปิดเวลาโตมพรนาตามบทเรียนญาอาจารย์ดร.บาส่งอภิปรายดีนะเอาลงเนี่ยสอบของเราแต่เมียนบัตรเมียนเล็ดนองสลาคอมตะเพียเราเอากองกองนะเรามองว่าและสมัยสอบนารามนาวัดล่องจังกำหนดที่เป็นจะมากันมนคนกลับในเราพอมาใส่ติดหน้าเรียนกำหนดที่เราเชื่อที่ตั้งน้อยเราจะเป็นกันแต่จังต้องอธิบายนะจะการการปฏิบัติร่วมกันทำไรตัวในกระจายของการ
vì cho trong vì tại đo này đó để cho tôi nhắc cảm chất lập đo một cái chân bỏ lục nhạc tục kia liên ta phải ta kita tông maแต่ตัวปฏิกิจาพุทธนับนักนั่งกับผู้เรียนอะไรมาประตูเราจะพอแต่กากับปีกาองค์พรมเราปัจจัยแต่รายงานของท่านนะอาจจะปัจจัยการพัฒไปสำหรับดีเราเอาการเรียนต่อการจัดวางลงตัวเรียนต่อการโลแบบนี้จะต่อโลจะเป็นกระบะนะโมตัสสะยะยะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะยะยะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะยะยะวะโตอะระหะโตสัมมาสัมพุทธัสสะมัจยังทันเตสัพเพปัสสนาอิเทระรักมีโตพนารามัยตัณนัพายาอิมานิทิรัญญะบุพานิวิทยานิวาสังฆัสสะปัจวาเดมะกาพุทธังเตสังโฆวินัสยานุกรูปังกัปปิยัตการัสสะทัพเททัพปิตานิอิมานิทิรัญญะบุพานิปฏิญาณาตุมาตาปิตาวินันจะคุณวันตานันจะอัมหาตันจะวิทรตังอัปหายะทิตายะสุขายะทุติยัมปิตัติยัมปิโหตตะกุมารสังโฆกำลังยืนนำประกันนาแก่ลายเมียนสัพเพเจียพาหางงอมอกหายหนึ่งกาให้รัญญะมะโพแกงลายนี้เมียนจำนวนสามใบไม้แล้วครับสามสไปเลียนตามแสงตามไปเมินตามไปพวงตามรอยเดียวนังปัตตมาจำนวนปีปวดประมาณ100 แสนกับประมวยโตปักวนาจอมพวกกระสองน้ำใบอุปธรรมในการกรบกรมสมาคมทองอาจารย์พนมวดรักไม่เศร้าพนามหาตกลงน้ำอุปธรรมการปฏิบัติงานวิสาหกิจนาตามจุดใจสมัยที่ประจำไทย
นักជាប្រចាំឆ្នាំអូបិទប្រសងដល់ចំណានសូមព្រះសង្ឃនិមន្តទទួលទាំងលឺនៅចំនួនបច្ច័យការប្រាក់សាមគ្គីទាំងឡាយនេះចំនួន33លាន5សែន80000 និង$2846 បែបយើងខ្ញុំទាំងឡាយបានទុកដាក់ហើយក្នុងដៃនៃកបិយៈការកៈគឺអ្នកទុកគង់ដ៏សំគួរដល់ព្រះវិន័យដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់ប្រការជូនដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាមេត្តាទីដោទីតាគុណឧបជាជាចាជាតិកាសាច់សារៈយ៉ាងពពីសនាមផងជាពិសេសដល់យើងខ្ញុំព្រះករុណាដែលមានវត្តមាននៅក្នុងកម្មវិធីបង្ការសាមគ្គីនេះផងអស់កាលជាវែងតឡងអស់ព្រះទីដងផងអស់ព្រះបីដងផងសាធុអរយតោវេបប្រាំណាតែងវាចាខាងបែងវិចារតែងអាយវិពតិបតាតាតែងតែទេនៃទេអនាគរិអាយវិធម្មេបតាតាតែងពេលអាយយោបាសមេសុភេអាយវិសង្ឃាបតាតាតែងគួរใจเพเตអកតរិអាយចាស្រីកាណៃចាតតាយអាយចាគួរใจបវាសតិអាយចាងាយោចបានដល់ចាយាសកាទេសកាកលាយអាយចាសាថាទេថាវិនអាយចាធម្មសតាយតងទេបាធោតមនសវានអាយចាបានអបដិយាទេខវគុណបមង្គលាយរខណ្ឌសាបិបតាសាកាពុទ្ធានภาเวนังសាតាសតិកមាចទេภาวะโตสังฆมังคลังอรหันตุสัพพะทิปตังสัพพะธัมมานุภาเวนังสัทธาโสทิกมังตุเตธัมมาโตสังอรหันตุสัพพะทิปตังสัพพะสังฆานุภาเวนังสติจักขังตุติพุทธามิจันได้จะพาทำเจริญในใจนอนขอสมได้จอเจียมขอสมได้จอเจียมขอสมได้สาธุสาธุเป็นการชมการช่วยโยมวาสการซึ่งสมเด็จอุปาไมใจ135 ដុល្លារ
ហើយនឹងសាមសពខាងមើលជួបដល់ការប្រាក់50ម៉ឺនចឹងហើយណាចាប់ការទៅទៅតាមហ្នឹងទេណាហ្នឹងtrongការទូនចឹងយើងទូនគុណបរិស័ទទាំងអស់ណាសូមគឺជំរាបថាក្រោយពីការអតុកសលហើយគឺយើងគោលពិធីបូជាប្រតិបត្តិគុណបរិស័ទត្រៃបន្ទាប់ពីការបូជាប្រតិគឺជាកិច្ចបញ្ចប់នៃកម្មវិធីគុណចឹងហ្នឹងមនុស្សណាបានគុណទាំងអស់ហ្នឹងហើយប្រហែលជាគុណរបស់យើងនោះគឺអត់គុណចាក់ទេពីព្រោះព្រាមរាល់ថ្ងៃណាព្រាមរាល់ថ្ងៃប៉ុន្តែថ្ងៃនេះគឺមិនទេអត់ព្រាមហើយប្រហែលជាចប់គុណមកប្រហែលជាចប់គុណទៅមកមកណាថាទៅតែចឹងឥឡូវគុណយើងនោះហើយគុណចាក់របស់នេះទៅអត់ព្រាមមកមកចឹងនេះនោះលើអានទៅនេះយ៉ាងនេះគឺសាលាកម្មកាតាបានទេរិយាមាមាកាយេដាវាចាវតសាទេយាសេសុខតាំតតាំយេសតាសង្ឃិតោអធិយេចាសតាអសង្ឃិតោកាតាំពុញ្ញបរមយហੰสัพเพทาติภวันตุเตเยตังกัปตังสุเวยันสุจันตังปุญญาภวันมยาเยจัสสัพพะนาจานันติเทวากัปวานิเวดยงสัพเพโลกัมมิเยสัตตาจีวันตาหาระเหตุกามาโดยยังโพนังสัพเพลาคันตุปัจเจตสานิอัตโตตะเดอยากเล่นเป็นกูมาเสือเป็นของสเปอร์ของเราจับส้มอยู่เรียงทางประจำการพาณิชย์คือมันตอนสปาโดยไม่เลยดิเรื่องอัดพลาดหรือนั่นเงินเงินปีนั่นแหละเจ็บท้ายอัดเลิกเจ็บท้ายอัดจบตัวเลยแล้วก็จะดูมาเทียบเชื่อเชื่อต่อเขาจะดูจริงเลยต่อเขาเทียบเลยเลยเรื่องการใช้เอาไปตัวการโดยที่ประเทศควรความเรื่องใบตัวคนเราถนัดใช้ของใครไม่นะการตุกดำSaya minta stop dan lalu yang ai tên là cái mình ôn vô tên nó mấy vậy